ក្រោយឈ្នះការប្រកួតស្ដេចអារ៉ាប៊ីសាអូឌីតផ្ដល់រង្វាន់រថយន្តRolls-Royce ម្នាក់មួយគ្រឿងដល់ក្រុមកីឡាករជាសាអឯកទេសសាំងសង់ផ្ទះត្រជាកម្មទទួលសាំងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ 7ប្រទេសអារ៉ាប៊ីសាអូឌីតបានប្រកាសថ្ងៃឈប់សម្រាកជាសាធារណៈដើម្បីអបអរសាទរជ័យជំនះជាប្រវត្តិសាស្ត្ររបស់ក្រុមកីឡាករអារ៉ាប៊ីសាអូឌីតទៅលើប្រទេសអាសង់ទីនមិនត្រឹមតែប៉ុណ្ណោះអាញាធិបតេយ្យអារ៉ាប៊ីសាអូឌីតក៏បានផ្តល់រង្វាន់លើកទឹកចិត្តដល់ពួកគេជារថយន្តRolls-Royce ម្នាក់មួយគ្រឿងផងដែរ ប្រទេសអារ៉ាប៊ីសាអូឌីតបានយកឈ្នះក្រុមអាសង់ទីនពីទល់នឹងមួយដែលជារឿងគួរឲ្យភ្ញាក់ផ្អើលក្នុងប្រវត្តិសាស្ត្រពិភពលោកភ្លាមៗនោះព្រះអង្គម្ចាស់មូហាម៉េតប៊ីនសាលម៉ែនបានស្នើទៅព្រះមហាក្សត្រសាម៉ែនប៊ីនអាប់ឌុលឡាស៊ីសដើម្បីប្រកាសថ្ងៃនៃជ័យជំនះនេះជាថ្ងៃបុណ្យជាតិ ព្រះមហាក្សត្របានយល់ព្រមលើសំណើនេះជាលទ្ធផលស្ថាប័នរដ្ឋនិងឯកជនទាំងអស់ការិយាល័យនិងសាលារៀននៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកនៅថ្ងៃនេះ ក្រោយមកព្រះអង្គម្ចាស់បានប្រកាសសារជាថ្មីម្ដងទៀតថារាល់កីឡាករបាល់ទាត់ដែលបានប្រកួតជាមួយអាសង់ទីននឹងទទួលបានរង្វាន់រថយន្តRolls-Royce Phantom ម្នាក់មួយគ្រឿង ភាពសប្បាយរីករាយបានចាប់ផ្ដើមនៅក្នុងប្រទេសនេះបន្ទាប់ពីជ័យជំនះរបស់ប្រទេសអារ៉ាប៊ីសាអូឌីតខណៈដែលប្រទេសនេះគឺជាប្រទេសដែលងប់ងល់នឹងបាល់ទាត់ដែលធ្វើឲ្យមនុស្សរាប់ពាន់នាក់បានដើរដង្ហែក្បួនតាមផ្លូវបន្ទាប់ពីជ័យជំនះដែលមិនអាចបំភ្លេចបានមួយនេះពួកគេបាននិយាយថាវាពិតជាអស្ចារ្យណាស់ដែលក្រុមប្រទេសរបស់ពួកគេបានយកឈ្នះទៅលើក្រុមដូចជាប្រទេសអាសង់ទីនទន្ទឹមនឹងនេះផងដែរបន្ទាប់ពីការប្រកួ
ធីបាននិយាយថាមុនពេលចាប់ផ្ដើមការប្រកួតគ្រូបង្វឹកបានហៅពួកគេទាំងអស់គ្នាដើម្បីបដិញ្ញាចិត្តពីជ័យជំនះសម្រាប់ប្រទេសពួកគេរហូតដល់ 200% ហើយពួកគេក៏បានយំដោយសារស្ដាប់ឮពាក្យទាំងនោះហើយពួកគេទាំងអស់គ្នាត្រូវបានជំរុញលើកទឹកចិត្តដោយសារពាក្យរបស់គ្រូបង្វឹករបស់ពួកគេជាសាក់ឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0772272727 0954 48 ការ៉េ8 068 80ការ៉េ9